ប្រិមត្តទស្សនិកជនជាទីគោរពយុទ្ធនាការចាក់វ៉ាក់សាំងដុសជំរុញឬក៏ដុសទី3ជូនដល់កុមារនិងយុវជនចាប់ពីអាយុ12ឆ្នាំដល់ក្រោម18ឆ្នាំគឺបានចាប់ផ្ដើមហើយចំពោះរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តព្រះសីហនុនិងខេត្តកោះកុងនៅថ្ងៃទី3ខែមករានេះហើយជារួមនេះគឺជាទស្សនវិជ្ជាទូទៅនៃសកម្មភាពរបស់ក្រុមគ្រូពេទ្យដែលគាត់បានចាក់វ៉ាក់សាំងនៅក្នុងមន្ទីរពេទ្យបងឯករាជធានីភ្នំពេញផ្ទាល់តែម្ដងហើយជាក់ស្ដែងយើងសង្កេតឃើញថាមេដាបេដាដែលគាត់នាំកូនចៅរបស់គាត់មកចាក់វ៉ាក់សាំងនៅព្រឹកនេះគឺគាត់បានបង្ហាញចំណាប់អារម្មណ៍សប្បាយរីករាយហើយក៏មានជំនឿជឿជាក់ចំពោះវ៉ាក់សាំងនេះដោយសារតែពួកគាត់គិតថាវ៉ាក់សាំងដុសទី1ដុសទី2គឺបានជួយមួយផ្នែកទៅលើការការពាររាងកាយរបស់បុត្រធីតារបស់ពួកគាត់ពីជំងឺ COVID-19គាត់ចាក់ដោះទី1ទី2ហើយក៏ឥឡូវចូលដោះទី3តិចក៏ខ្ញុំមានអារម្មណ៍ថាធូរចិត្តដោយសារថាមានអារម្មណ៍ថាកក់ក្ដៅដោយសារគាត់ត្រូវចូលរៀនហ៎ចាគាត់ចូលរៀនដល់ពេលហ្នឹងទៅបានចូលរៀនទៅបានចាក់វ៉ាក់សាំងទៅឪពុកម្ដាយក៏មានអារម្មណ៍ថាសប្បាយចិត្តបានវ៉ាក់សាំងហ្នឹងទៅក៏បានការពារគាត់នៅពីជំងឺ COVID-19 អញ្ចឹងណាហើយក៏សូមអរគុណរាជរដ្ឋាភិបាលប្រមុខរាជរដ្ឋាភិបាលគ្រប់ជំនាន់ថ្នាក់ទាំងអស់ដែលបានថាណាស់ខ្នែងប្រើអស់កម្លាំងទឹកកាយចិត្តដើម្បីថាស្វែងរកវ៉ាក់សាំងចាជួយដល់ប្រជាពលរដ្ឋខ្មែរក៏ដូចជាក្រុមគ្រួសារក៏ដូចជាកូនរបស់ខ្ញុំទាំងអស់ចាហើយដើម្បីបើកប្រទេសឡើងវិញក៏ដូចជាបានកូនខ្ញុំបានទៅសិក្សាជាធម្មតាកុំឲ្យគាត់នៅផ្ទះអញ្ចឹងទៅវាមានផលលំបាកច្រើននៃការគាត់នៅក្នុងផ្ទះហ្នឹងក្មេងៗគាត់អាចបណ្ដាលឲ្យថាពិសេសដឹងស្រាប់ហើយឥឡូវប្រព័ន្ធចែកវិជាទំនើបអញ្ចឹងរៀនអនឡាញមែនតែឃើញឲ្យគាត់មានបញ្ហាភ្នែកអញ្ចឹងណាចាបញ្ហាសុខភាពគាត់ថាដូច stress ដូចអីអញ្ចឹងគាត់អាចបានទៅណាគាត់នៅធម្មតាក្មេងគាត់ត្រូវការដើរលេងផ្លាស់ប្ដូរអារម្មណ៍គាត់កុំឲ្យគាត់នៅក្នុងផ្ទះពេកដល់ពេលបានចាក់វ៉ាក់សាំងទៅខ្ញុំមានអារម្មណ៍ថាគាត់បានចេញខាងក្រៅទៅរៀនទៅសូត្រអីអញ្ចឹងទៅគឺជាថាធ្វើឲ្យកូននោះវាថាវាស្រស់ស្រាយជាងមុនបាទយកកូនមកចាក់វ៉ាក់សាំងដុសទី3គាត់អាយុ12ឆ្នាំខ្ញុំទៅសុំនៅសាលាព្រួយគាត់រៀនព្រឹកផងល្ងាចផងអញ្ចឹងវាអត់មានពេលដែលថាឆ្លាស់គ្នាដើម្បីមកចាក់ឯងអញ្ចឹងឲ្យគាត់ចូលរៀនបានជិតចប់ម៉ោងខ្ញុំទៅសុំលោកគ្រូដើម្បីយកគាត់មកចាក់ថ្នាំអានេះតាមការណែនាំរបស់រាជរដ្ឋាភិបាលយើងក៏មិនដឹងថាវាយ៉ាងម៉េចដែរតែគាត់ថាយើងត្រូវតែជំរុញដុសទី3ឲ្យតាមការណែនាំរបស់រដ្ឋាភិបាលបើនិយាយបញ្ហាសុខភាពគាត់អត់មានបញ្ហាអីកើតឡើងទេចាក់ដុសទី1ដុសទី2គឺអត់ដែលមានការអីដែលប៉ះពាល់ដល់សុខភាពទេឥឡូវឲ្យគាត់ចាក់ដុសទី3ទៀតជាមួយគ្នានេះយើងឃើញថានៅក្នុងយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដុសទី3ជូនដល់កុមារនិងយុវជនចាប់ពីអាយុ12ឆ្នាំដល់ក្រោម18ឆ្នាំនេះគឺក្រសួងសុខាភិបាលក៏បានកំណត់លក្ខខណ្ឌដែលអនុញ្ញាតឲ្យចាក់វ៉ាក់សាំងគឺត្រូវភ្ជាប់មកជាមួយនឹងការចាក់វ៉ាក់សាំង COVID-19 អត្តសញ្ញាណប័ណ្ណសជីវិតខ្មែរឬឯកសារដែលបានប្រើប្រាស់ក្នុងការចុះឈ្មោះចាក់វ៉ាក់សាំង COVID-19 ដុសទី1និងបានសម្គាល់ខ្លួនមន្ត្រីរាជការឬក៏បានសម្គាល់មន្ត្រីជាប់កិច្ចសន្យារបស់ឪពុកម្ដាយចំពោះកូនចៅដែលជាមន្ត្រីរាជការថ្នាក់ជាតិហើយក្នុងនោះគឺក្រសួងសុខាភិបាលក៏បានក្រើនរំលឹកចំពោះមាតាបិតាអាណាព្យាបាលអ្នកគ្រប់គ្រងមណ្ឌលថែទាំកុមារដែលត្រូវនាំបុត្រធីតាឬក៏សាច់ញាតិមកចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ត្រូវប្រកាន់ខ្ជាប់ឲ្យបានជាដាច់ខាតនៅគម្លាតសុវត្ថិភាពសង្គមពាក់ម៉ាស់តម្រង់ជួរហើយត្រូវបន្តអនុវត្តវិធានការសុខាភិបាលនិងវិធានការ3កុំ3ការពារជាដើមគូបញ្ជាក់ថាគិតចាប់ពីថ្ងៃទី10កុម្ភៈឆ្នាំ2021ដល់ថ្ងៃទី2ខែមករាឆ្នាំ2022គឺកម្ពុជាបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបបានជាង14លាននាក់ក្នុងនោះគឺកុមារនិងយុវវ័យដែលមានអាយុចាប់ពី12ឆ្នាំដល់ក្រោម18ឆ្នាំគឺបានជាង1,800,000នាក់ហើយយើងឃើញថាយុទ្ធសាស្ត្ររបស់វ៉ាក់សាំងនេះបានធ្វើឲ្យប្រទេសកម្ពុជាគឺអាចយកឈ្នះទៅលើព្រឹត្តិការណ៍20កុម្ភៈដែលអាចឲ្យបើកដំណើរការប្រទេសឡើងវិញលើគ្រប់វិស័យពីខ្ញុំសរដ្ឋា PNN ធ្វើសេចក្តីរាយការណ៍ពីមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញ។